ពលរដ្ឋរបស់យើងនៅតាមព្រំដែនពិតជាមានការភ័យខ្លាចតក់ស្លុតហើយទាំងកូនទាំងចៅទាំងបងប្អូនទាំងអស់គ្នាគឺអត់បានរស់ស៊ីអីទេនាំគ្នារត់គេចពីកន្លែងដែលយើងធ្លាប់រស់នៅសូមឲ្យទូទាំងពិភពលោកមើលផងដើម្បីរកយុត្តិធម៌សម្រាប់ប្រទេសកម្ពុជា Cambodia need peace. ខ្មែរយើងគឺត្រូវការតែសេចក្តីសុខសេចក្តីចម្រើនដូចរៀងរាល់កន្លងមកគឺអត់ត្រូវការសង្គ្រាមទេអញ្ចឹងសូមឲ្យអ្នកដែលឈានពានទឹកដីខ្មែរសូមបញ្ឈប់សង្គ្រាមចាប់ពីពេលនេះម៉ោងនេះវេលានេះតទៅ ចូលរួមដើម្បីជួយរែងបង្គាំទ្រកុំឲ្យមានកើតសង្គ្រាមតទៅទៀតយើងមិនចង់បានសង្គ្រាមចង់បានសេចក្តីសុខដល់ប្រជាជនព្រោះមានការគ្រោះថ្នាក់អីចឹងដល់សង្គ្រាមកើតមកវាកើតដល់ប្រជាជនមានបញ្ហាស្លាប់អីភូមិអញ្ចឹងមានការរែងគៀសជូនវីរៈកងទ័ពនិងជនភៀសសឹក។